ខ្ញុំសូមបង្ហាញពីវិធីសាស្ត្រនៃការដាំដើមល្ពៅល្ពៅធម្មជាតិដាំនៅមុខផ្ទះដែលដីទំនេរចោលត្រឹមតែ4ម៉ែត្រ2ម៉ែត្រក៏អាចដាំបានបាទនេះដាំបានដោយសេរីនេះតោងវាបងប្អូនបាទនេះតោងវាហើយនេះល្អមែនតែនដាំនៅមុខផ្ទះនេះមុខផ្ទះនេះបងប្អូននេះដីទំនេរចោលដីទំនេរចោលហើយនេះដាំចឹងទៅបងប្អូនផ្លែផ្លែផ្លែនេះក្តាប់ហើយបងប្អូនក្តាប់ហើយក្តាប់ហើយវិធីសាស្ត្រនៃការដាំល្ពៅល្ពៅដើមផ្លែធំធំធំជាតិនេះផ្លែហើយផ្លែបាទផ្លែចឹងបងប្អូនជនជំនឿហ្នឹងហើយតែងតែនិយមដាំតែងតែនិយមដាំផ្លែធម្មជាតិនេះនេះវិធីសាស្ត្រនៃការដាំគេដាំរបៀបនឹងអាចទទួលបានផលនឹងងាយស្រួលថែទាំបងប្អូនងាយស្រួលថែទាំតែនេះមើលផ្លែច្រើនស្លឹកលាស់ស្អាតស្អាតស្រួលដាំដាំបានច្រើនកាមើលមើលឡើងខៀវល្អមែនតែនហើយដីនេះមិនធំទេត្រឹមតែ3ម៉ែត្របងប្អូននេះតោងវាតោងវាណាហ្នឹងហើយត្រឹមតែ3ម៉ែត្រហើយផ្កាល្អទៀតនេះចេញផ្កាហើយណងចាញ់ចេញផ្កាបងប្អូននេះលពៅធម្មជាតិមាននៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺយើងកំពង់ស្ពឺនេះល្អណាស់បងប្អូនហ្នឹងហើយបានឃើញមកពេញចិត្តសូមជួយ like ជួយ share ជួយចុច subscribe បានច្រើនច្រើនអ្នកមួយអរបងប្អូនមានផ្លែជាច្រើនកំពុងតែចែកផ្កាអរគុណសូមជម្រាបលាតែប៉ុណ្ណឹងនេះយើងយកនេះតិចយើងចេះវែអូនេះការច្រើននេះការរបស់វានឹងហើយនំអរំមកខ្នេះបន្តិចទៀតដើម្បីមើលនេះមើលផ្កាវាចេញផ្កានេះពោលល្អមែនតែន